រថយន្តនិងម៉ូតូបុកគ្នាបណ្តាលឲ្យបុរសម្នាក់រងរបួសធ្ងន់នៅខណ្ឌពោធិ៍សែនជ័យឃ្លាំងរថយន្ត S Class Premium មានទទួលទិញលក់បដូរស៊េរីកម៉ង់ថ្មីនិងមានបង់រំលោះរថយន្តគ្រប់ប្រភេទផ្ដល់ទំនុកចិត្តខ្ពស់អាស័យដ្ឋានផ្ទះលេខ C8 ផ្លូវ1986សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ069 844 499 078 844 499មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបង្កឡើងដោយរថយន្តនិងម៉ូតូបានបុកគ្នាបណ្ដាលឲ្យបុរសម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យភ្លាមៗហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 9:58 នាទីយប់ថ្ងៃទី21ខែកក្កដាឆ្នាំ2020នៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីស្ថិតក្នុងសង្កាត់កាកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយោងតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលឃើញហេតុការណ៍បានឲ្យដឹងថាមុនពេលកើតហេតុគេឃើញមានរថយន្តមួយគ្រឿងម៉ាកធុនត្រាពណ៌សពាក់ស្លាកលេខភ្នំពេញ 2BH5296 ធ្វើដំណើរបំរុងនឹងបត់ចូលអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបើកបរដោយប្តីប្រពន្ធជនជាតិចិន2នាក់និងរួមដំណើរជាមួយកូនប្រុសម្នាក់លោកមកដល់ចំណុចកាត់ហេតុស្រាប់តែមានម៉ូតូមួយគ្រឿងម៉ាក Honda Dream C125 ឆ្នាំ2011ពាក់ស្លាកលេខភ្នំពេញ 1AX9223 បើកបរដោយបុរសម្នាក់មិនស្គាល់អត្តសញ្ញាណក៏បានបុកគ្នាបណ្ដាលឲ្យបុរសម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យភ្លាមៗក្រោយកាត់ហេតុកម្លាំងជំនាញបានចុះធ្វើការវាស់វែងយករថយន្តនិងម៉ូតូទៅរក្សាទុករងចាំដោះស្រាយគ្នានៅពេលក្រោយឃ្លាំងរថយន្ត S Class Premium មានទទួលទិញលក់បដូរស៊េរីកម្ង់ថ្មីនិងមានបង់រំលោះរថយន្តគ្រប់ប្រភេទផ្ដល់ទំនុកចិត្តខ្ពស់អាស័យដ្ឋានផ្ទះលេខ C8 ផ្លូវ1986សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញទំនាក់ទំនងទូរស័ព្ទលេខ069 844 499 078 844 499